សិស្សានុសិស្សទាំងអស់គ្នាស្វាគមន៍មកកាន់រៀនរូុបផតខាសដែលយើងនិយាយតាក់ទងពីកំណត់មួយចំនួនដែលអាចធ្វើជីវិតយើងកាន់ប្រសើរហើយសម្រាប់ប្រធានបទក្នុងថ្ងៃនេះដែរយើងនិយាយតាក់ទងពីភាពក្លាហានក្នុងការឆ្លោយទេខ្ញុំគិតថាការឆ្លោយទេគឺជាចំណลายមួយដែលប៉ះពាល់នយាយចិញ្ចិពីមត់មែនទែននៅការធំធាត់របស់យើងជាច្បាស់តាមវប្បធម៌ជនជាតិអាស៊ីជនជាតិខ្មែរយើងពេលខ្លះយើងអត់ចូលចិត្តនយាយអវ័យតែចំចំនៅអវ័យមួយចំនួនដែលអាចធ្វើឲ្យមនុស្សម្នាក់ វិបាកចិត្តឬក៏និយាយអ្វីមួយដែលអាចស្ដាប់មកអាចកំរោះកំរើយតែហើយនៅឲ្យបែកខ្លះទោះបីជាចិត្តយើងអត់ចង់យើងយកព្រមក្នុងការធ្វើវាយើងសុកចិត្តបង្ខំចិត្តខ្លួនឯងធ្វើខ្លួនឯងវិបាកដោយសារអីដោយសារអត់ហ៊ានឆយទេទោះបីជាអ្វីដែលយើងយកព្រមខកពីចំណងចំណោលចិត្តរបស់យើងខកពីការឆ្ល lãi របស់យើងឬក៏ខកពីចំណងរបស់យើងផ្ទាល់ហ្មងវិបាកនៃការឆយទេនេះវាមានតូចមានធំហើយរឿងតូចមួយដែលថាវាតៃតកឡើងចំពោះខ្ញុំព្រោះតែខ្ញុំជាប់ចិត្តទៅផឹកកាហ្វេមែនតើរហូតផឹកឲ្យទៅហាងកាហ្វេ ព unya ចង់ផឹកកាហ្វេច្រើនពេកពេលខ្លះខ្ញុំផឹកកាហ្វេ២កែវចឹងចឹងបើយើងផឹកច្រើនពេកវាពិបាកដែរហើយអ្នកលូថាបងយកកែក្តាមកទៅខុសគ្នាតាម៉ែ1000 2000ពេលហ្នឹងអត់សំណុខចិត្តទេត្រូវឆោយតែអូឆោយតែហួយទៅអ្នកលូដាក់ម្ដងទៀតថាបងអើយតើឡើងទៅខុសគ្នាមិនតិចតួចតើបានផឹកច្រើន ហើយតែឆ្លោយទេម្ដងទៀតហើយចំពោះខ្ញុំដបងឡាយសំបីតែក្នុងការឆ្លោយទេក្នុងការកំងកាហ្វេទំហំដែលខ្ញុំចង់បានក៏មានភាពប្របាក់ដែរហើយខ្ញុំធប់នៅក្នុងចំណុចមួយថាពេលដែលអ្នកលក់និយាយច្រន់ដងពេកខ្ញុំទៅតាមនឹងហីប៉ុន្តែនេះគឺជាអ្វីមួយដែលខ្ញុំចាប់ផ្ដើមរៀនតវ៉ាឆ្លោយទេទៅលើនឹងការឆ្លោយទេវាហាក់ដូចជាសាច់ឡំមួយចឹងពេលខ្លះតាកតងពីបញ្ហាជីវិតមួយចំនួនដែលអាចមានភាពស្មុគស្មាញច្រើនការឆ្លោយទេទៅលើទាំងអស់ហ្នឹងអាចប្របាក់ហើយ ហើយនៅថ្ងៃនេះខ្ញុំຖືហ៊ានឆ្លោយទេជាមួយនឹងរឿងតូចតូចសិនហើយចំពោះខ្ញុំខ្ញុំចាប់ផ្ដើមពីរឿងហ្នឹងតែថាណាតាមកាហ្វេអ្នកលក់កាហ្វេគាត់និយាយថាទំហំបបនេះអូខេខ្ញុំឆ្លោយទេរហូតរហូតដល់តែខ្ញុំបានទំហំដល់ខ្ញុំចង់បានហើយដល់ហេតុនេះហើយខ្ញុំចាប់ផ្ដើមរឿងสนุกចិត្តជាងមុនក្នុងការឆ្លោយទេទៅលើមនុស្សម្នាក់ហើយពេលខ្លះយើងត្រូវគិតដែរខ្លួនយើងជាអតីតជនទេខ្ញុំចាយលុយញោមហេតុអីបានខ្ញុំភ័យហ្មេះហេតុអីបានខ្ញុំខ្លាចចិត្តអ្នកលក់ហ្មេះខ្ញុំអ្នកឲ្យលុយហ្នឹងហើយជីវិតយើងក៏អញ្ចឹង តែតាមសំណើរនឹងសកម្មភាពផ្សេងៗដែលមនុស្សជុំវិញទីមទាពីយើងខ្លួនយើងជនិចឲ្យតែហេដអូវៃបានយើងមានអារម្មណ៍អីខ្លាចមែនខ្ញុំយល់មែនថាយើងត្រូវមានសោរអធរយើងត្រូវធ្វើខ្លួនឲ្យល្អដើម្បីកុំឲ្យមនុស្សជុំវិញពិបាកចិត្តប៉ុន្តែការឆ្លោយទេមិនមែនជាអ្វីដែលមិនល្អទេការឆ្លោយទេអាចមិនល្អបើសិនបើយើងឆ្លោយទេទាំងគំរោះគំរើយមកយើងឆ្លោយទេតែធម្មតាយើងឆ្លោយទេដែលអត់មានការគំរោះគំរើយការពេបមត់ការអីវាមិនមែនជាអ្វីខុសទេការឆ្លោយទេគឺជាការគ្រប់ខ្លួនយើងបើសិនបើខ្លួនយើងយើងអត់ចង់ នឹងប៉ុតមិនយើងគួតតែនិយាយវាឡើងហើយពេលខ្លះមនុស្សជំនាញខ្លួនយើងគាត់ទៀមទាពេលវេលាពីយើងទៀមទាធនធានពីយើងមិនមែនដោយសារគាត់ចង់គេងប្រវាញ់ពីយើងទេតែមកពីគាត់មើលមកយើងគឺជាមនុស្សម្នាដែលអាចជួយពួកគាត់បានប៉ុន្តែបើសិនតែយើងអត់ឆ្លើយតាកតងពីវិបត្តិមួយចំនួនដែលយើងអាចនឹងមានបើសិនតែយើងយកព្រមនឹងសំណើទាំងអស់ហ្នឹងចឹងពួកគាត់ក៏អាចអាចចូលដែរខ្ញុំគិតថាការឆ្លើយទេដែលស្មោះចិញ្ចិញពីចិត្តគឺជាអំណោយមួយដែលល្អដែលថាយើងអាចទៅអោយតើមនុស្សម្នាពួកថាគាត់ដឹងពីចិត្តយើង ប្រមទាំងខុសពីចិត្តយើងក៏អត់អាចបដិញ្ញាចិត្តក្នុងការធ្វើទាំងអស់ហ្នឹងបាន100%ដែរដែលជាហេតុយើងគិតពេសតាក់តងពីដំណូលខុសត្រូវទាំងអស់ហ្នឹងហើយដល់ហេតុនេះក៏វាប៉ះពាល់តាក់តងពីដំណាក់ដំណូលរបស់យើងការទុកចិត្តរបស់គាត់មកលលើយើងផងដែរការដែលយើងឆ្លើយទេគឺជាការປັບគាត់ឲ្យថាអូខេខ្ញុំអត់អាចបដិញ្ញាចិត្តលើទាំងអស់ហ្នឹងបានទេសូមរករកផ្សេងធ្វើវាហើយម្យ៉ាងទៀតនោះពេលខ្លះយើងអត់ហ៊ានឆ្លើយទេដោយអត់និយាយអីសោះយកឲ្យចម្លើយប៉ុន្តែពេលអត់ឲ្យចម្លើយពេលខ្លះក៏អាចមានន័យ ការយល់ព្រមដែរសម្រាប់មនុស្សមួយចំនួនតែហេតុនេះយើងត្រូវតែនិយាយឲ្យច្បាស់លាស់នៅពាក្យទេហ្នឹងយើងអត់គួរកិច្ចវេទតាក់ទងពីការឆ្លើយ បងចង់ទេពួកគាត់នឹងអាចច្រឡំតាក់តងពីចម្លើយរបស់យើងផ្ទាល់ក្នុងការដឹងថាអ្វីទៅដែលយើងគួរឆ្លើយទេទៅលើយើងក៏គួរដឹងដែរថាអ្វីខ្លះទៅដែលយើងគួរឆ្លើយ yes ទៅលើមានតិចនិកមួយដែលគេហៅថា three body yes មានន័យថាការឆ្លើយ yes ពីផ្នែកនៃខ្លួនប្រាណទាំងបីរបស់យើងទីមួយគឺចេញពីខួរក្បាលយើងយល់មកយើងថាអឺអាហ្នឹងគឺជាអ្វីមួយដែលយើងគួរធ្វើអូខេទីពីរចេញពីបេះដូងតែយើងមានអារម្មណ៍សុខใจចិត្តរំភើបអ ó ក្នុងការធ្វើទាំងអស់ហ្នឹងក្នុងការឆ្លើយ yes ទៅលើទាំងអស់ហ្នឹង ទី3គេតាក់តងពីខ្លួនប្រានយ៉ាងតមមហ្មងតាខ្លួនប្រានយ៉ាងចង់ធ្វើសកម្មភាពនឹងឥឡូវនៅក្នុងពេលហ្នឹងអត់ការដែលយើងធ្វើបែបហ្នឹងមានន័យថាយើងយល់ដឹងហ្មងថា កិច្ចការណាទៅវាក៏សម្ណានណាទៅសម្ណារពីនរណាខ្លះទៅតែថាយើងចង់ឆ្លើយ yes ទៅលើកាលតែយើងយោបែបហ្នឹងគឺយើងដឹងថាអូខេយើងគួរឆ្លើយ yes ហ្នឹងអញ្ចឹងការពីហ្នឹងគឺយើងគួរតែឆ្លើយ no អាចការច្រើនបើសិនបើយើងបដិសេធទៅលើអ្វីដែលយើងអត់ចង់ធ្វើបានការច្រើនមានន័យថាយើងសောទៅកាន់តែច្រើនក្នុងការឲ្យទៅលើអ្វីដែលយើងចង់ធ្វើចង់ក្រោយពេលវេលានិងទុនធានផ្សេងផ្សេងគឺជារបស់យើងឯងអញ្ចឹងយើងត្រូវមើលសិនថាទុនធានទាំងអស់ហ្នឹងគួរទៅកន្លែងណាខ្លះយើងគួរឲ្យនរណា ទៅដែលយើងគួរបដិសេធធនធានយើងមានកំណត់យើងអាចឲ្យពេលវេលាទៅលើមនុស្សគ្រប់គ្នាលើអវ័យគ្រប់យ៉ាងឯងគំធ្វើជាមនុស្សម្នាក់ដែលយល់ព្រមជាមួយនឹង request មនុស្សគ្រប់រូបហើយចង់ក្រោយខាសពីខ្លួនឯងហ្មង នៅថ្ងៃគិតជាពេលមួយដែលថាយើងធ្វើល្អជាមួយនឹងមនុស្សជំនាញជ្រលពេកដែលអាចកាត់ពីខ្លួនឯងអាចកាត់ពីសក្តីសុខរបស់ខ្លួនឯងអាចកាត់តាក់តងពីស្នាមញញឹមរបស់ខ្លួនឯងការឆ្លោយទេមិនមែនជាអ្វីមួយដែលខុសទេហើយការឆ្លោយទេនេះគឺជាសេចក្តីដុំមួយបើសិនមកយើងអាចប្រាអ្វីកាន់តែច្រើនគឺវាកាន់តែបបាក់ក្នុងការឆ្លោយទេអញ្ចឹងយើងមើលទៅក្នុងផ្លែជីវិតរបស់យើងបើសិនមកគ្រោះថ្ងៃនេះយើងមានភាពបបាក់មែនទេក្នុងការឆ្លោយទេអូខេមើលទៅតើសកម្មភាពតូចតូចណាខ្លះដែលយើងអាចឆ្លោយទេទៅលើច ហាត់ការសន្តិនិករបស់យើងហើយដល់ហេតុនោះយើងក៏ចាប់ផ្ដើមមានភាពស្មោះជាងមុនក្នុងការផ្ដល់ចម្លើយដែលចេញពីបេះដូងយើងផ្ទាល់ទៅសម្ណាផ្សេងផ្សេងទៅមនុស្សជំនាញទៅសកម្មភាពផ្សេងផ្សេងហើយដល់ហេតុនេះហើយយើងសពពេកាន់តែច្រើនក្នុងការផ្ដល់ទៅឲ្យទៅលើសកម្មភាពដែលយើងស្រឡាញ់ទៅឲ្យទៅលើមនុស្សដែលយើងស្រឡាញ់ហើយទាំងអស់នោះនឹងផ្ដល់នៅសេចក្តីសុខនិងសុភមង្គលជាច្រើនមកលើជីវិតយើងផ្ទាល់ចឹងអស់កុំតែងក្នុងការស្ដាប់រៀនដូរផតខាសព្រោះសិស្សម្នាក់ចូលចិត្តរៀនដូរផតខាសជួយ ሼ ររៀនដូរផតខាស បែបនេះវាក៏អាចមានប្រយោជន៍សម្រាប់គ្រប់ផងដែរហើយពិសេសមួយទៀតនោះអ្នកទាំងគ្នាអាចគុំទៅរៀននោះ podcast ជាមួយនឹងអើរស់រៀនរៀននោះនេះក៏ជាអើមួយដែល design តែខ្លួនខ្ញុំផ្ទាល់ដែលជាការរំលឹកក្នុងការជ្រើសរើសការរៀនរស់ជាវិធីរស់នៅ sob ថ្ងៃកាលណាដែលយើងនៅមានជីវិតគឺ រៀនរូចារៀងរាល់ថ្ងៃដែលហេតុនេះជីវិតយើងនៅតែដាល់ទៅមុខលូតលាស់ទៅមុខហើយយើងនឹងកែប្រែនិងកลายជាមនុស្សកាន់តែប្រសើរហើយនេះជាមួយនឹងមឺឆ្នៃផ្សេងៗដែលមកជាកញ្ចប់និងក្លាយជាមិត្តរួមដំណើសម្រាប់ជីវិតរបស់អ្នកទៅកាន់ភាពលូតលាស់មួយដ៏ប្រពៃបើសិនបងប្អូនទាំងអស់គ្នាមានចំណាប់អារម្មណ៍ inbox មកខ្ញុំតោះខ្ញុំនឹងឲ្យជាលក្ខណៈជា instruction ដើម្បីទាំងចាំអកុសលម្ដងទៀតក្នុងការចំណាយពេលស្ដាប់វគ្គ podcast នេះក្នុងអំឡុងពេលនេះទៅចាំថាប្រកម្មណាដែលយើងនៅរស់រៀនរៀនរូ